นะครับព្រះបរមសពព្រះករុណាព្រះបរមរតនសោតនៃយើងហើយនៅពេលនោះក៏សូមបងប្អូនយើងទាំងអស់ដែលចូលរួមនៅក្នុងព្រះរាជពិធីនេះលើកជង្គង់លើកដៃប្រណម្យថ្វាយបង្គំចំពោះព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គស្របទៅតាមព្រះរាជវិន័យនិងប្រពៃណីព្រះពុទ្ធសាសនារបស់ខ្មែរយើងទូលបង្គំយើងខ្ញុំក៏សូមឆ្លៀតឱកាសនេះថ្លែងនៅអំណរព្រះគុណនិងអរគុណចំពោះបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលប្រកបអនុវត្តបានតាមប្រពៃណីព្រះពុទ្ធសាសនានៃយើងនៅក្នុងព្រះរាជពិធីដង្ហែព្រះសពព្រះបរមសពព្រះករុណាព្រះបរមរតនសោតនៃយើងក្នុងឱកាសនេះឥឡូវនេះតាមរយៈរូបភាពនៃកិច្ចទូរទស្សន៍ដែលផ្សាយបន្តផ្ទាល់នៅក្នុងព្រះរាជពិធីនេះបានបង្ហាញឲ្យឃើញថាខេត្តទី9ដែលជាខេត្តរាជរដ្ឋនារីនោះបានរំកិលមកជិតដល់ទីលានវត្តភ្នំមែនទេហើយក្នុងឱកាសនេះយើងសង្កេតឃើញទាំងមន្ត្រីរាជការក៏ដូចជាប្រជាពលរដ្ឋយើងទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ដែលបានចូលរួមនៅក្នុងព្រះរាជពិធីដង្ហែព្រះសពនៃឱកាសនេះមានសម្លៀកបំពាក់ខោសំពត់ខ្មៅអាវសនិងពាក់សញ្ញាកាន់ព្រះរាជមរណទុក្ខយ៉ាងសមរម្យប្រកបទៅដោយទឹកមុខយ៉ាងក្រៀមក្រំសម្ដែងនៅការផ្សព្វផ្សាយអាឡោះអាល័យជាគុណពេកចំពោះព្រះករុណាព្រះមហាវីរក្សត្រនៃយើងដែលព្រះអង្គបានយាងដោយជីវិតពុទ្ធនេះជាការពិតហើយប្រជាពលរដ្ឋយើងទាំងអស់ក៏ដូចជាស្នាក់ដឹកនាំជាន់ខ្ពស់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់ទាំងអស់នៃកម្ពុជាយើងមិនចង់ឲ្យមានថ្ងៃនេះនោះទេប៉ុន្តែនេះគឺជារឿងមួយដែលជាក្រាស់ក្រំនៃធម្មជាតិដែលយើងទាំងអស់នេះមិនអាចនឹងគិតមកបានឡើយលោកនាយកតាមពិធីគោរពនិងពិធីមេត្រីលើក្នុងព្រះរាជពិធីដង្ហែព្រះបរមសពនៃឱកាសនេះទូរទស្សន៍ក្នុងស្រុកក៏ដូចជាវិទ្យុនៅក្នុងស្រុកយើងទាំងអស់បានធ្វើការផ្សាយបន្តផ្ទាល់គ្រប់ស្ថានីយ៍ដើម្បីចែកជូនដល់ប្រជាពលរដ្ឋយើងដែលពុំមានឱកាសអញ្ជើញមកចូលរួមនៅក្នុងព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបរមរតនសោតនៃយើងបានទស្សនាបានស្ដាប់បានស្ដាប់បានយល់អំពីព្រះរាជពិធីដង្ហែព្រះបរមសពនៃឱកាសនេះជាការគួរឲ្យសោកស្ដាយជាទីបំផុតចំពោះការសោកស្ដាយពុទ្ធរបស់ព្រះមហាវីរក្សត្រសម្បត្តិឪសម្បត្តិតាសម្បត្តិតាពូនៃយើងហើយក៏ជាការដឹងឃើញនៅគុណបំណាច់នៅព្រះវិគុណបំណាច់និងការប្រកបរបស់ព្រះអង្គដែលព្រះអង្គបានបន្សល់ទុកឲ្យកូនចៅចៅទួតនិងចៅទួតរបស់ព្រះអង្គតរៀងមករហូតដល់ថ្ងៃនេះកូនចៅរបស់ព្រះអង្គមិនភ្លេចទេនឹងចងចាំជានិច្ចនៅស្នាព្រះពុទ្ធរបស់ព្រះអង្គទាំងអស់បានដែលព្រះអង្គបានខិតខំព្រះハរតីព្រះកាយពលដើម្បីបម្រើប្រជាជនរបស់ព្រះអង្គតាំងតែពីព្រះអង្គបានឡើងគ្រងរាជ្យសម្បត្តិរបស់ហើយលើនេះព្រះរាជពិធីដង្ហែព្រះបរមសពរបស់ព្រះអង្គជាតែប្រព្រឹត្តទៅតាមរូបដែលបានរំទុកហើយជួនដង្ហែក៏បានមកដល់ទីលានវត្តភ្នំហើយដែរលើក្នុងឱកាសព្រះសង្ឃជំនុំចៅរបស់លើខាងមុខវត្តភ្នំต้องเป็นคนร่วมกันนำไปที่ว่าอย่างความปกครองบางสิ่งและทำความ
วิวาจันตสามปรมปเวนัสสะเมียเตสวันตรายยังสเปเจแกยุตาสวะพิเวสนะเสยเลสเนจังวัฏฏะปัจจายินาจัตตาราคัมเยวัฏฏันเตอายุวันนาสัพพัญญะยัตตารานะกสัมปติยัตตาราภะสัมปติอะเยยะตังอนุปาเตเยนันติยังตันตะวันเตเตวันตาเปข้าวเปล่าเปโลปลาบเอกาตะปรมาเตนะโนยวาตาเปโยไตเอกาตะปรมาตาตะตาตาเปล่าเปโลปลาบปเตไตตะปรมาเตเนเตมัยญาโนเยปนวาตาสายเยกาตาปรมาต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 าเปล่ากะโลปลาเยกาตาปรมาเตเนเตโนวัตเรวัตตาเปเปล่ากะโลปลาเยกาตาปรมาเตเนเตยังตาตวเตเตวัตตาเปข้าวเปล่ากะโลปลาปะเตไตเยกาตาปรมาเตนะโนยวาตาเปโยไตเยกาปรมาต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 าเปล่ากะโลปลาเยกาตาปรมาเตเนเตมัยญาอนุโลมปัญญกังสักวาลุปัยตาตาตาลิปะวาเลปัญญาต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 าลิเตวาตาตาตาการทำสิ่งเล็กเป็นการทำสารณะสิ่งกุลในสิ่งเล็กที่จะต้องเป็นการแต่การสำหรับเรื่องเล็กน้อยเล็กเราจะเอามันโดยที่จะทำจุดกุลนั้นเป็นสัญญาณยืนจำเป็นที่มีจุดกุลมันเป็นอยู่ในทางมีสิ่งใดเศร้าสะอาดมันตกรวมกันอย่างสนุกสนานบกพร่องจงตัวการเศร้าเสียสิบบุญกุศเป็นมหาวิเดชศัพท์เป็นบริริใบใบชีพจุดเชื่อสกัดดอกคงสุขบกพร่องประการใดประปาสมัยเปรมนรกบำเพ็ญลุกคือจิการดับบำประมหาดุจสักน้อยประอ่อนประกอบด้วยตัวสติปริจิตพอกำลังรบมา